ខ្ញុំជឿជាក់ជាងគេគឺអាកន្លែងនេះអាកន្លែងហ្នឹងវានៅក្នុង snow ប៉ុន្តែក៏ប៉ះជាជើងទេគេហៅអាកផ្លូវកាគុលកផ្លូវហ្នឹងណាអូកន្លែងហ្នឹងសាច់ម៉ែនក្តន់ហ្មងនេះកន្លែងក្តាមអ្នកទាំងអស់គ្នាខ្ញុំជឿជាក់ពីណាមកបានទេខ្ញុំចប់ទីណាមួយតែឆ្ងាញ់ណាស់ហ្នឹងណាចាអ្នកទាំងអស់មិនដឹងពេញមាត់តែម្ដងអោះអាលីងអ្នកទាំងអស់ថាអោះអោះហើយ